ទូកពឹងច្រវាលើផ្ទៃសាគរក្តោងពឹងវាយោបក់បោករសាត់ទៅកាន់ត្រៃនាយស្វែងរកសម្បត្តិសុខឬវិបត្តិមានរាល់វេលាពុកម៉ែខ្លួនចាស់នឹកពឹងរកកូនបីដូចជាក្បូនដ៏ល្អសោភារស់នៅពឹងកូនចៅគ្រប់អង្គាក្រែងផុតវេរាពេលខ្លួនចាស់ទៅសេចក្តីប៉ុនប៉ងបានត្រឹមខកចិត្តកូនចៅមានពិតតែដើរខុសផ្លូវខំចិញ្ចឹមកូនសក់ខ្មៅដល់ស្កូវតែពេលឥឡូវកូនប្រែក្រឡាស់ទ្រព្យធនម៉ែមានចែកកូនមិនស្ដាយឲ្យរាល់រូបកាយទោះមានឬខ្វះឲ្យតែកូនសុខម៉ែអខ្លាំងណាស់ពេលពុកម៉ែចាស់គ្រាន់រស់នៅផងឥឡូវដល់ហើយអ្វីដែលគិតទុកម៉ែហើយនឹងពុកធ្លាក់ខ្លួនសៅម៉ងទៅពឹងកូនប្អូនគេឲ្យទៅបងប្រកែកឆ្លើយឆ្លងឆ្លោះគ្នារញ៉ៃពុកម៉ែកំព្រារស់នៅផ្ទះខ្ទមរាងកាយទ្រុឌទ្រោមព្រួយចិត្តរាល់ថ្ងៃខ្វះម្ហូបអាហារអង្ករត្រីប្រៃអោកូនម្ដាយថ្លៃហេតុអ្វីដូច្នោះថាកូនស្រីទៅគ្នានៅស្រុកឆ្ងាយចោះចៅរាល់កាយហេតុអ្វីគិតខុសកូនស្រីមិនកើតគួរណាស់តែប្រុសប្រណីសន្តោសចិញ្ចឹមម៉ែផងគេមានផ្ទះថ្មសសរអដ្ឋធំហេតុអ្វីមាសមុំឲ្យម៉ែសៅម៉ងកូនពៅមិនជាហេតុអ្វីកូនបងប្រព្រឹត្តកន្លងឲ្យម៉ែកំព្រាមើលចោះអាហារគេហូបមិនខ្វះខោអាវថ្មីចាស់សម្បូរហូហៀកូនសប្បាយមែនតែម៉ែក្រំគ្រារស់នៅវេទនាស្ទើរបែកអោរាអោកូនសំឡាញ់មាសម្ដាយអើយមិនគួរសោះឡើយកូនគ្មានមេត្តាខ្លួនម្ដាយចាស់ហើយឲ្យពឹងនរណាខោអាវអាហារមិនធ្វើបុណ្យទានបើខ្លួនកូនក្រពុកម៉ែមិនថាកូនមានហឺហាតែម៉ែអត់ឃ្លានចៅក៏ដូចគ្នាសុទ្ធតែអ្នកមានលុយកាក់រាប់លានគួរតែជួយម៉ែបើកូនសុខហើយម៉ែត្រេកអរណាស់តែកម្មម៉ែក្រាស់លំបាកឥតលហែកាលផុតសង្គ្រាមម៉ែខំធ្វើស្រែរៀងរាល់ថ្ងៃខែពុំសូវទំនេរស្ដីពីតាវាគាត់ក៏ខំណាស់កាប់ព្រៃជីកស្រះទុកគ្រាន់ជាគេខំតាំងពីព្រឹកថ្ងៃលិចទុនទេហាត់ថាទាំងទ្វេដល់ផ្ទះអោបកូនឥឡូវប្លែកណាស់រស់នៅក្រៀមក្រោះកូនចៅធំអស់រសាត់ដូចក្បូនពីដើមមានណាស់ឥឡូវធ្លាក់សូន្យមើលចោះជីដូនក៏ធ្លាក់ខ្លួនឈឺស្ដីពីថ្នាំពេទ្យក៏គ្មានក្នុងផ្ទះគ្មានទាំងប្រាក់មាសឬក៏ស្រែភ្លឺទៅប្រាប់កូនចៅវាធ្វើមិនលឺរឹតតែបញ្ឈឺពោស្ដីលោឡាអោកូនសំឡាញ់នៃពុកម៉ែអើយម៉ែចិត្តលាហើយណាបុត្រជីវ៉ាបើកូនភ្លេចម៉ែពុកគ្មានសោកាតែម៉ែផ្ដាំថាម្ដងម្នាក់ទេកូនពេលនេះម្ដាយចាស់ចិត្តស្លាប់ទៅហើយមិនទៀមទាឡើយចូលមើលថែប្អូនកុំទាស់តែងគ្នាទាំងងងឹតសូនម៉ែសុំលាកូនទៅទាំងអាល័យឈប់ស្លេះត្រឹមនេះអស់លោកសប្បុរសក្មេងចាស់ទាំងអស់ច្បាស់គ្មានសង្ស័យនៅក្នុងលោកនេះគឺឃើញរាល់ថ្ងៃខ្ញុំមិនកាល័យពោលពាក្យមុសាពុកម៉ែគេផ្សេងក៏ដូចម៉ែខ្ញុំ ឃើញហើយចង់យំសង្វេគចិន្តានឹកឃើញដូច្នេះទៅតែងអក្ខរាគ្រាន់ពិចារណានៃកូនប្រុសស្រីរៀបរាប់មកនេះមិនមែនទាំងអស់តិចតួចប៉ុណ្ណោះមានចិត្តអប្រិយមិនតបគុណគាត់បែរខ្នងធ្វើហីគិតចោះប្រុសស្រីមិនចេះតែថាសរសេរមកនេះនៅចុងបញ្ចប់សូមលើកម្រាម10អភ័យទោសាក្រែងមានប៉ះពាល់ខុសឆ្គងយ៉ាងណាខ្ញុំគ្មានចេតនាបៀតបៀនគ្រប់គ្នាបើខ្ញុំពោលទៅក្រែងមានកំហុសសូមអស់សពបុរសគំនិតល្អជាបើខ្ញុំពោលត្រូវដឹងគុណគ្រប់គ្នាពុកម៉ែជារាក្នុងផ្ទះនេះឯងប្រការមួយទៀតខ្ញុំឆ្លៀតជូនបុណ្យគ្រប់អស់មហាជនសូមភ្លឺចិញ្ចែងដោយអំណាចនៃធម៌ព្រះសម្ដែងតាមភាពជាក់ស្ដែងបានសុខសួស្តីសូមដឹងគុណឡើងរៀនស្ដាប់ធម៌អាចម្រើនប្រាជ្ញាទៅផុតអវិជ័យបើមិនដឹងហើយចូលអ្នកគ្មៀតខ្មៃចម្រើនបារមីរៀងរាល់វេលាបើអ្នកដឹងគុណពុកហើយនឹងម៉ែថែរាល់ថ្ងៃខែគាត់ចាស់ជរាពេលអ្នកស្លាប់ទៅកើតក្នុងសួគ៌ផុតទុក្ខនានាលុះនិព្វានងព្រះច័ន្ទមួយដួងរះភ្លឺអស្ចារ្យភ្លឺជាងតារារាប់ម៉ឺនសែនលានទឹកសាបមួយថ្លុកបាយតិចបាត់ឃ្លានគឺល្អជាងមានសមុទ្រប្រៃធំកុសលតិចតួចដែលបានសាងហើយគឺមិនបាត់ឡើយជួយឲ្យសុខុមឯអកុសលដែលបានពូនផ្ដុំធ្ងន់ប្រៀបដូចភ្នំសំបីតិចក្តីប្រៀបដូចម៉ែឪទាំងអស់ក្នុងលោកបង្កើតកូនមកទាំងអស់ប្រុសស្រីចិញ្ចឹមស្រឡាញ់ដោយចិត្តភក្តីពុះពៀគ្មៀតខ្មៃចិត្តលោកមេត្តាមានម៉ែឪខ្លះខ្វះព្រហ្មវិហារឲ្យកូនកំព្រារស់នៅឯកាគ្មានអ្នកមើលថែរស់អនាថាព្រោះខ្វះមេដាបិតាថែកូនយប់ខែរណោចសែនងងឹតណាស់កូនតូចទុកក្រាស់រសាត់ដូចក្បូនគ្មានអ្នកផ្គត់ផ្គង់ជីវិតធ្លាក់សូន្យសំបីជីដូនក៏ស្លាប់ចោលទៀតកូនរស់គ្មានម៉ែដូចស្រែខ្វះទឹកបានត្រឹមចិត្តនឹកចិត្តកូនចង្អៀតម៉ែខ្លះប្តីស្លាប់គាត់គិតខំឆ្លៀតយកប្តីមួយទៀតភ្លេចអស់កូនដើមបើមិនដូច្នោះអោបកូននឹកប្តីផ្គប់ចិត្តប្តីថ្មីរឹកធំសម្បើមកូនរស់ក្រៀមក្រំឈឺចិត្តស្អិតថ្លើមព្រោះម៉ែចិត្តឆ្នើមស្នេហ៍ប្តីជាងកូនស្ដីពីពុកវិញក៏មិនអន់ដែរលួចក្បត់ចិត្តម៉ែដូចផ្កាស្រពោនស៊ីផឹកស្រីស្រាលេងល្បែងធ្លាក់សូន្យជេរស្ដីជីដូនខឹងនឹងជីតាពាក្យចាស់តែងពោលថាព្រំមុខ4មានធម៌ក្នុងខ្លួនលើបុត្រធីតាគឺវិសេសណាស់នៅក្នុងលោកាតាមព្រះទេសនាគួរមានស្មារតីតែក៏ពេលខ្លះព្រំនោះគ្មានមុខកូនត្រូវរងទុក្ខពេញសែនអប្រិយរស់នៅដូចសត្វនរកលោកីម៉ែឪគិតខ្លីឲ្យកូនទៅគេភាវៈនានាទោះបីដេរឆានគង់ស្គាល់សន្តានចិញ្ចឹមរិះរេចុះម៉ែឪខ្លះហេតុអ្វីខុសគេចោលកូនទំនេររស់នៅខ្លោចផ្សាមានម៉ែឪខ្លះគាត់តែងតែគិតច្បាស់មិនប្រឌិតនិន្ទាស្ដីថាកូនចៅមិនខ្វល់គឺគ្មានបញ្ញាកូនធំកាលណារស់នៅម្នាក់ឯងបាត់មុខកូនដើមមានទៅទាស់ស្អីកុំតែបាត់ប្តីចុងអ្នកសន្តោសបាត់កូនមួយថ្ងៃគ្មានអ្វីត្រូវខុស កុំតែបាត់ប្រុសគឺប្តីចុងខ្ញុំពេលនេះគប់ណាស់នឹកចិត្តប្តីចុងបំរើក្រៅក្នុងការងារតូចធំតែត្រង់កូនដើមគ្នាឃ្លានស្រែកយំម្ដេចម៉ែមាសមុំក៏មិនមើលផងមើលចោះឪចុងរឹកសែនហឺហាស្រវឹងកាលណាចិត្តកាចកន្លងមកដល់ផ្ទះភ្លាមម៉ែហៅបងបងវាយកូនអែនខ្នងគេមួលក្តិចខ្ញាំបើមិនដូច្នោះមានឪពួកខ្លះពីក្មេងដល់ចាស់ជួយកូនរាល់ឆ្នាំមានប្រពន្ធចុងចិត្តប្រែសាំញ៉ាំភ្លេចអស់បណ្ដាំពេលម៉ែចិត្តស្លាប់បើសិនមានម៉ែឪតែបែបហ្នឹងម្លេះសំប្រលឹងកូនចៅសែនយ៉ាប់រស់គ្មានសង្ឃឹមមិនគួរឲ្យត្រាប់គឺខុសទាំងច្បាប់ធម្មជាតិទាំងឡាយម្យ៉ាងទៀតម៉ែខ្លះបន្ទោសកូនចៅឯឪនោះខ្លៅនិន្ទាឡែបខាយថាមានកូនដែរតែវាណាយណាយមិនសូវខ្វល់ខ្វាយតបគុណខ្លួនសោះមើលចោះកូនគេមិនដេចដឹងគុណម្លេះរៀនអ្វីក៏ចេះជួយម៉ែឪស្មោះខុសអ្វីរូបខ្ញុំចំបែងក្រៀមក្រោះកូនមានទាំងអស់តែຕົកកន្លងពោលស្ដីយ៉ាងនេះដូចជាសមហើយអោព្រះគុណអើយម្ដេចមិនគិតផងបង្កើតកូនហើយរស់ដូចក្តាមខ្ចងជីវិតគ្នាផ្សងតាមកម្មវាសនាដល់ជួបទុកធំទៅនឹកកូនចៅទៅមករកហៅថាកូនអាត្មាពីតូចចិត្តស្លាប់រស់អនាថារស់គ្មានអាហារលំបាករីងរៃឈប់ស្លេះប៉ុណ្ណេះសង្ខេបមកខ្លីចង់ប្រាប់ប្រុសស្រីទាំងអស់គ្រប់វ័យពេលមានកូនហើយត្រូវមានស្មារតីចិញ្ចឹមថ្នមបីកុំសាងទារុណម៉ែឪគ្រប់រូបអ្នកត្រូវតែគិតស្រឡាញ់ណេបនិតទុកគ្រាន់ជាទុនពេលខ្លួនចាស់ទៅកូនចៅដឹងគុណគឺគ្នាធ្វើបុណ្យហាក់ដូចជាសមតែបើធ្វើខុសអំពើហេតុនឹងអ្នកមិនគួរខឹងមានចិត្តក្រៀមក្រំប្រកាន់ទោសកូនថាវាមិនសមថាខ្លួនខិតខំបង្កើតកូនមករឿងគុណបង្កើតមិនបានស្ដីថាពិតគុណអស្ចារ្យស្ថិតនៅក្នុងលោកមិនចិញ្ចឹមកូនគុណធ្លាក់ចុះខ្ពកកូនគ្មានជំរកគឺព្រហ្មវិហារចង់ណាស់ឲ្យកូនដឹងពីគុណខ្លួនស្រឡាញ់មាំមួនទាំងអស់គ្រប់គ្នាចិញ្ចឹមមើលថែរៀងរាល់វេលាផុតទុកនានារស់មានសេរីអ្វីអ្វីអ្នកកុំបន្ទោសតែកូនគុណធម៌ធ្លាក់សូន្យអាក្រក់អប្រិយគឺសែនសោកស្ដាយវិបដិសារីស្លាប់ទៅអវជ័យពិតប្រកបណាស់រឿងកូនធ្វើខុសគួរតែណែនាំស្ដីថាតាមច្បាប់កុំធ្វើតែផ្ដាស់កូនគ្នាខ្លាចរឹតតែខុសណាស់ដូច្នេះក្មេងចាស់កុំបន្ទោសកូនប្រសូតចកជាទារកខ្ចីម៉ែបាត់ស្មារតីស្ទើរសូន្យសង្ខារម៉ែស្រក់ទឹកភ្នែកអួលណែនអោរាដើម្បីបុត្រាម៉ែស៊ូអត់ធ្មត់ឈាមហូរធ្លាក់ចុះសាច់ម៉ែស្លេកខ្លាំងកាយគ្មានកម្លាំងចិន្តារន្ធត់បួងសួងប្រាថ្នាម៉ែសូមឆ្លងផុតពីទុកសុតសុតសូមជិះឲ្យឆ្ងាយកូនចៅតូចតូចម៉ែមើលថែប្រានចិញ្ចឹមកល្យានគ្មានចិត្តចិនណាយងូតទឹកដោះលាងជូននំទឹកបាយឲ្យកូនឆោមឆាយបៅដោះម៉ែផងយប់មួយថ្ងៃមួយលោកព្រួយថែកូនទឹកមុខស្រពោនខ្លួនប្រែសៅម៉ងប្រៀបកាលក្រមុំខុសគ្នាកន្លងនេះហើយនួនល្អងទឹកចិត្តម៉ែឪទំព័រជីវិតផ្ដិតរឿងច្រើនណាស់ កូនកុំក្រឡះចូលគិតរកផ្លូវតបគុណលោកវិញកុំសាងអាស្រូវក្រែងលោស្លាប់ទៅរងទុក្ខពេកក្រៃកិច្ចការរវល់អ្នកគួរតែឆ្លៀតជួយមើលថែញាតគ្រប់គ្រាយប់ថ្ងៃកុំចាំគាត់ស្លាប់ទៅគិតស្រមៃជូនម្ហូបថ្លៃថ្លៃខោអាវអាហារគ្រប់រូបយើងគេទាំងអស់ប្រុសស្រីបើខ្វះស្មារតីពិតត្រូវសោកការគឺត្រូវសោកស្ដាយពេលម៉ែមរណានេះហើយលោកថាដឹងក្រោយគ្មានន័យឈប់ស្លេះប៉ុណ្ណឹងពីព្រះគុណម៉ែធ្លាប់ពោលហោហែមិនបាច់លោកលៃថ្លែងពីគុណឪធំឥតមមីសិក្សាអត្តន័យទៅបានយល់ច្បាស់ម៉ែព្រួយមើលកូនថែទ្រព្យសម្បត្តិឯឪខំស្កាត់រកទ្រព្យថ្មីចាស់ម៉ែបីថ្នាក់ថ្នមកូនសុកខ្លាំងណាស់ឯឪជួយណាស់រឿងសពកិច្ចការគុណម៉ែប្រៀបដូចជាព្រះច័ន្ទថ្លៃគុណឪថ្លើមថ្លៃដូចព្រះសុរិយាគុណម៉ែប្រៀបដូចជាវងតារាគុណឪនោះណាឥតត្រារាប់បាននេះគ្រាន់តែប្រៀបមិនមែនដូច្នោះដូនចៅស្រីប្រុសរៀនស្ដាប់កុំខានគុណលោកធំណាស់លើអ្នកគ្រប់ប្រានពេលដឹងថ្មមានគួរប្រញាប់ធ្វើទំពោជីវិតប្រាប់ពីព្រះគុណកុំសាងទារុណគំនិតភ្លីភ្លើស្ដាប់ម៉ែឪខ្លះកុំល្ងងល្ងីល្ងើចូលកុំអាងលើទ្របបុណ្យយុស័កធ្វើបាបម៉ែឪជារឿងសោយសោកធ្វើបាបក្នុងលោកជាប់គុកច្រវាក់រកស៊ីមានក្រជារឿងមាសប្រាក់កូនចៅគ្រប់ថ្នាក់រៀនគិតចោះណា។